ចង់អប់រំណាកូនកូនឲ្យបានយល់ដឹងអំពីបុណ្យបាបគុណទោសអាក្រក់ល្អសខ្មៅហើយកូនអស់គ្នាក៏អាចស្ថិតនៅក្នុងសភាពរៀបរយណាដឹងកុំរបៀមរវាមអលេះអឡោះណាយើងធំធំមក កូនកូនអស់គ្នាណាស្ដាប់ធម៌មើលល្អំម៉ែពុកយើងណាហ្នឹងហើយគាត់ស្ងៀមស្ងាត់ល្អចាំពីគុណសួរចាំឆ្លើយណាហ្នឹងហើយតិចទៀតមានសំណួរមានចម្លើយណាឆ្លើយបានរង្វាន់អីចឹងទៅហ្នឹងហើយមុនដំបូងនេះចង់ចម្រើនពរញាតិញោមទាំងអស់គ្នាដែលជាអាណាព្យាបាលកូនប្រុសស្រីទាំងអស់គ្នាហ្នឹងណាញាតិញោមណាញាតិញោមយើងជាអាណាព្យាបាលជាឪពុកម្ដាយជាលោកគ្រូអ្នកគ្រូក៏មានភារកិច្ចសំខាន់ណាស់ក្នុងវិស័យអប់រំណាពេលខ្លះយើងពឹងពោពឹងពាក់ទៅលើសាលារៀនហ្នឹងហើយកូនមកសាលាអីហើយគឺថាបានចេះដឹងមានអរិយាបថចរិតរឹកពាសភាពរៀបសារតន់ប្លន់មានតជីវធម៌សិលធម៌គុណធម៌អីហ่ะមិនបាច់អប់រំអីនុកចាស់សំបែងអីថែមទៀតទេការយល់បែបហ្នឹងអត់ប្រពៃត្រឹមត្រូវទេណាញាតិញោមហ្នឹងហើយការអប់រំដើម្បីបានជាមនុស្សល្អនេះគឺថាត្រូវការអប់រំគ្រប់ពេលគ្រប់វេលាជាពិសេសកូនចៅប្រុសស្រីរបស់យើងនេះញាតិញោមគឺត្រូវតែយកចិត្តទុកដាក់មែនទែនណាមែនទែនហ្នឹងហើយព្រោះគាត់បាននៅជាមួយនឹងផ្ទះសម្បែងជាមួយយើងនឹងក៏ច្រើនដែរណានឹងប្រែផ្ដាំដល់ញាតិញោមដែលជាអាណាព្យាបាលអីហ្នឹងគឺថាកុំដាក់ចិត្តដាក់កាយទៅថាកូនចៅមករៀនហើយគឺថាពឹងពាក់តែសាលាតែម្យ៉ាងហ្នឹងអត់បានទេហើយសាលារាល់ថ្ងៃហ្នឹងលោកគ្រូអ្នកគ្រូពេលខ្លះក៏មិនបានផ្ដោតទៅលើការអប់រំណាសិលធម៌គុណធម៌អីប្រមាណទេគាត់ផ្ដោតទៅលើមេរៀនអីចឹងទៅមុខវិជ្ជាខ្មែរគណិតគីមីរូបប្រវត្តិអីទៅក៏ចប់ប៉ុណ្ណឹងថាស្ដីឲ្យតិចតួចពេលរៀងឆ្កំឆ្កងអីហើយកូនកូនឥឡូវនេះពិបាកនិយាយទៅទៀតណាហ្នឹងហើយគ្រូអីមិនស្រួលនិយាយអត់ស្ដាប់ទេហ្នឹងហើយកូនទាំងអស់គ្នាក្នុងកន្លែងហ្នឹងស្ដាប់លោកគ្រូអ្នកគ្រូអេពិតប្រកបអត់ច្បាស់លាស់អត់ពិតមែនអត់ណាកុហកឲ្យឲ្យកើតអ្នកមានទាំងអស់គ្នាអឺច្បាស់អញ្ចឹងណាហ្នឹងហើយពលលោកគ្រូអ្នកគ្រូក៏នៅពីមុខយើងអស់គ្នាបើនិយាយប្រាប់លោកយ៉ាងម៉េចដល់ពេលសកម្មភាពមែនទែនខុសប្រក្រតីអាហ្នឹងខុសសម្ដីខ្លួនឯងណាហ្នឹងហើយអញ្ចឹងគឺយើងត្រូវយកចិត្តទុកដាក់ណាស្ដាប់ពីអប់រំទូមានណាលោកគ្រូអ្នកគ្រូជាពិសេសគឺអាណាព្យាបាលពងដាយរបស់យើងអញ្ចឹងឪពុកម្ដាយក៏មានតួនាទីជួយណាជួយអប់រំជួយណែនាំមិនមែនពឹងពោពឹងពាក់ទៅលើសាលារៀនលោកគ្រូអ្នកគ្រូតែម្យ៉ាងប៉ុណ្្នឹងឯងណាហើយមួយទៀតញាតិញោមមួយទៀតគឺញាតិញោមទាំងអស់គ្នាណាត្រូវយល់អំពីតម្លៃនៃចំណេះដឹងចំណេះវិជ្ជាណាហ្នឹងហើយបានន័យថាត្រូវតែមានការជំរុញលើកទឹកចិត្តឲ្យកូនកូននោះប្រឹងសិក្សារៀនសូត្រយ៉ាងហើយក៏បានចប់ថ្នាក់ទី12អីទៅឬក៏មានលទ្ធភាពបន្តទៅទៀតដល់ឧត្តមសិក្សាបរិញ្ញាអនុបណ្ឌិតអីអីចឹងទៅណាញាតិញោមដែលមានកូននឹងផ្ដែផ្ដាំគ្រប់គ្នាអីចឹងគឺថាជំរុញលើកទឹកចិត្តព្រោះឪពុកម្ដាយខ្លះអត់ចង់ឲ្យកូនរៀនបានខ្ពស់ទេញាតិញោមណាឪពុកម្ដាយខ្លះអីហ្នឹងឲ្យកូនរៀនល្បាក់ល្មមអីចេះអានចេះដឹងអីតិចតួចអីទៅទាញយកទៅធ្វើការធ្វើងារបាត់ទៅណាញាតិញោមអត់ទៅជួយធ្វើស្រែម៉ែហ្នឹងល្អជាងអត់ទៅជួយធ្វើការម៉ែឪហ្នឹងល្អជាងអឃើញកូនគេនោះទៅធ្វើកម្មករណារោងចក្រអីណាហ្នឹងល្អជាងមិននាងអីមិនបាច់រៀនអីច្រើនទេណាឲ្យទៅធ្វើកម្មករគេអីទៅទៅរហូតទៅដល់នាំកូនទៅស្រុកខាងកើតស្រុកខាងលិចហ្នឹងហើយទៅថៃទៅអីណានៃហ្នឹងកូនក៏បាត់បង់ឱកាសក្នុងការសិក្សារៀនសូត្រនឹងអត់ល្អប្រពៃទេណាញាតិញោមត្រូវនឹងតស៊ូលួនក្រាបធ្វើយ៉ាងម៉េចឲ្យកូនចៅរបស់យើងនឹងបានទទួលចំណេះដឹងរៀនសូត្របានចប់ចុងចប់ដើមអាចរៀនដល់ខ្ពង់ខ្ពស់ណារៀនថ្នាក់ខ្ពស់អីទៅទៀតទៅល្អប្រសើរក្រៃលែងហ្នឹងក៏ជាកត្តាជំរុញដែរណាអាណាព្យាបាល អីហ្នឹងព្រោះពេលខ្លះឪពុកម្ដាយអត់លើកទឹកចិត្តអីសោះហ៎ញោមហ្នឹងហើយអត់លើកទឹកចិត្តអាស្រ័យដោយមិនសូវយល់ដឹងអំពីតម្លៃនៃចំណេះដឹងតម្លៃនៃវិជ្ជាណាតម្លៃនៃវិជ្ជាហ្នឹងគឺល្អល្អះក្រៃលែងណាញាតិញោមណាកូនទាំងអស់គ្នាក៏ត្រូវតែយល់ដឹងអំពីតម្លៃនៃចំណេះដឹងចំណេះវិជ្ជាហ្នឹងគឺប្រសើរណាមនុស្សយើងអត់មានចំណេះដឹងអត់មានវិជ្ជាក្នុងខ្លួនហ្នឹងគឺអត់ថ្លៃថ្នូរទេហើយអត់មានទីពឹងទេណាអត់មានទីពឹងទេយើងស្វែងរកចំណេះដឹងគឺបានន័យថាយើងស្វែងរកនៅទ្រព្យសម្បត្តិផងដែរណាព្រោះវិជ្ជាហ្នឹងគឺជាវាជាទ្រព្យសម្បត្តិដ៏ក្រៃលែងណាណាហើយញាតិញោមប្រុសស្រីគ្រប់គ្នាក៏ដូចគ្នាដែរពេលដែលយើងលើកទឹកចិត្តជំរុញឧបត្ថម្ភគ្រប់បែបយ៉ាងឲ្យកូនចៅបានសិក្សារៀនសូត្រហ្នឹងហើយបានន័យថាយើងក៏បានចែកណាចែកនៅគេមរតកទ្រព្យសម្បត្តិហ្នឹងគឺវិជ្ជាសម្បត្តិដល់កូនចៅហើយវិជ្ជាទ្រព្យសម្បត្តិដែលញាតិញោមណាប្រឹងចែកប្រឹងអប់រំប្រឹងបញ្ជូនកូនឲ្យបានសិក្សារៀនសូត្រហ្នឹងគឺថាប្រសើរជាជាងការចែកមរតកទ្រព្យសម្បត្តិខាងក្រៅណាជាដីស្រែចម្ការណាផ្ទះឡានម៉ូតូអីយ៉ាងណាអាហ្នឹងទ្រព្យសម្បត្តិចាយវាយទៅអស់ទេណាញាតិញោមចែកស្រែមិនស្រួលកូនលក់ស្រែចាយខ្ទេចហ្នឹងហើយចែកម៉ូតូស្រួលយកម៉ូតូទៅបើកបរអីទៅពីទៅពីអីហ្នឹងហើយអញ្ចឹងគឺថាចែករបស់ទ្រព្យសម្បត្តិដ៏សំខាន់គឺគឺយ៉ាងណាឲ្យកូនចៅរបស់យើងនឹងស្រឡាញ់ការសិក្សាឈ្មោះថាជាការចែកនៅទ្រព្យសម្បត្តិដ៏ក្រៃលែងអញ្ចឹងណាញាតិញោមហ្នឹងហើយកុំឲ្យអាងតាំងខ្លួនឯងខ្វះកម្លាំងអីអញ្ចឹងទៅឃើញកូនឃើញចៅមានកម្លាំងចង់ទាញកូនឲ្យមកជួយការងារផ្ទះសម្បែងការងាររកស៊ីអីអីហ្នឹងហើយអាហ្នឹងអត់ល្អប្រពៃទៅទេញាតិញោមអ្នកណាព្យាបាលអីអីហ្នឹងបងឥឡូវងាកមកកូនកូនវិញថ្ងៃនេះបេគុណចង់អប់រំយើងទាំងអស់គ្នាឲ្យមានក្តីស្រឡាញ់4ប្រការត្រាប់តនអស់គ្នាណាណាឲ្យមានសេចក្តីស្រឡាញ់4ប្រការទី1ស្រឡាញ់គ្រួសារទី2ស្រឡាញ់សាលាទី3ស្រឡាញ់សាសនាទី4ស្រឡាញ់ជាតិខេមរាស្ដាប់តនេះអស់គ្នាស្ដាប់បានអត់ទី1យើងត្រូវបណ្ដោះនៅចិត្តស្រឡាញ់ស្រឡាញ់អីគេស្រឡាញ់គ្រួសារទី2ស្រឡាញ់អីគេស្រឡាញ់សាលាទី3នោះណាស្រឡាញ់ខុសបាត់ដែរស្រឡាញ់សាសនារបស់យើងទី4ស្រឡាញ់ជាតិជាតិខេមរាហ្នឹងហើយអញ្ចឹង4ប្រការនេះសំខាន់ណាសំខាន់មែនទែនសម្រាប់យើងទាំងអស់គ្នាជាពិសេសគឺកូនទាំងអស់គ្នានេះជាយុវជនណាជាតំពាំងស្នងឫស្សីដែលមានអនាគតវែងឆ្ងាយតទៅទៀតណាហ្នឹងហើយលោកគ្រូអ្នកគ្រូចាស់ទុំចាស់ព្រឹទ្ធាចារ្យគាត់មិនមានអនាគតវែងឆ្ងាយអីដូចយើងទេនេះនិយាយអញ្ចឹងមិនប្រមាថគាត់ទេណាញោមមិនប្រមាថញោមញោមអីចាស់ចាស់អីឆាប់ទៅណាទេមិនអញ្ចឹងទេណាប៉ុន្តែញោមអនាគតវែងដូចកូនចៅយើងទេឬយ៉ាងម៉េចដែរមិនអេមិនវែងទេវែងឯណាទៀត80 70ហើយនោះណា10ឆ្នាំ20ឆ្នាំទៀតហ្នឹងក៏ទៅអស់ហើយយើងទាំងអាត្មាទាំងអីហ្នឹងណាញោមហ្នឹងហើយប៉ុន្តែនេះកូនកូនយើងទៅនឹង10ជាងអីហ្នឹងគឺថាអនាគតវែងឆ្ងាយតទៅទៀតត្រូវមានភារកិច្ចតួនាទីធ្វើយ៉ាងណាថែរក្សាណានៅគ្រួសាររបស់យើងប្រទេសជាតិរបស់យើងសាសនារបស់យើងហើយជីវិតគឺត្រូវការណាការកសាងសមត្ថភាពចំណេះដឹងណាអញ្ចឹងគឺថាកូនទាំងអស់គ្នាបើខ្វះការយល់ដឹងខ្វះចំណេះវិជ្ជាណាខ្វះសមត្ថភាពទេគឺថាយើងទៅពឹងពោពឹងតាក់នណានណីគឺថាมันអាចបានស្រួលទេណាជីវិតរបស់យើងនឹងបើតល់តែមានទីពឹងខ្លួនឯងគឺកសាងសមត្ថភាពណាហ្នឹងហើយហើយបើបីធ្វើឲ្យសមត្ថភាពរបស់យើងបានល្អសមត្ថភាពរបស់យើងបានខ្លាំងយើងធ្វើម៉េចទៅកូនអស់គ្នាធ្វើម៉េចទៅដើម្បីសមត្ថភាពយើងខ្លាំងណាតើខំរៀនខំសិក្សាឥឡូវចំណុចសេចក្តីស្រឡាញ់ទាំង4ប្រការអាត្មាចង់ចម្រើនពរកូនកូនទាំងអស់គ្នាណាទី1គឺយើងត្រូវស្រឡាញ់អីស្រឡាញ់ស្រឡាញ់គ្រួសារក្នុងគ្រួសារមាននរណាខ្លះណាណាមានលោកឪពុកអ្នកម្ដាយមាននរណាទៀតមានយាយមានតា មានបងប្អូនប្រុសស្រីសាច់ញាតិអីណាហ្នឹងហើយប៉ុន្តែក្នុងគ្រួសារដែលជាបង្គោលបង្គោលក្នុងគ្រួសារមាននរណាសំខាន់ជាងគេគឺលោកឪពុកអ្នកម្ដាយណាលោកឪពុកអ្នកម្ដាយរបស់យើងហ្នឹងគឺជាអ្នកមានមានគុណណាកូនអស់គ្នាត្រូវត្រូវយល់ច្បាស់ក្នុងចិត្តចឹងណាឪពុកម្ដាយរបស់យើងគឺជាអ្នកមានគុណក្រៃលែងណាហើយយើងត្រូវត្រូវផ្ដល់នៅសេចក្តីស្រឡាញ់ណាណាធ្វើអ្វីអ្វីគឺថាកុំឲ្យគាត់លំបាកលំបិនផ្លូវចិត្តឲ្យគាត់សប្បាយចិត្តឲ្យគាត់រីករាយណាឲ្យគាត់សាទរជាមួយនឹងកិច្ចប្រឹងប្រែងរបស់យើងហ្នឹងណាអញ្ចឹងគឺថាយើងត្រូវផ្ដល់សេចក្តីស្រឡាញ់ជាពិសេសគឺលោកឪពុកអ្នកម្ដាយរបស់យើងលោកឪពុកអ្នកម្ដាយហ្នឹងគឺជាព្រះរបស់យើងទាំងអស់គ្នាណាកូនប្រុសស្រីហ្នឹងហើយដែលយើងថាព្រះព្រះជួនកាលកូនគិតថាព្រះនៅវត្តអីចឹងទៅប្រសង់អីទៅប៉ុន្តែព្រះក្នុងផ្ទះរបស់យើងនរណាទៅកូនអស់នេះព្រះនៅក្នុងផ្ទះរបស់យើងគឺលោកឪពុកអ្នកម្ដាយហ្នឹងហើយហ្នឹងហើយលោកឪពុកអ្នកម្ដាយមានធ្លាប់សំពះលោកឪពុកអ្នកម្ដាយយើងហ៎ធ្លាប់ថ្វាយបង្គំគាត់ទេធ្លាប់ជេរលោកឪពុកអ្នកម្ដាយហ៎ធ្លាប់ខឹងលោកឪពុកអ្នកម្ដាយហ៎ធ្លាប់តមាត់តកមួយឪពុកអ្នកម្ដាយហ៎ចុំក៏ធ្លាប់ ឆ្លើយត្រង់ ធ្លាប់សំពះក៏ធ្លាប់ថ្វាយអង្គមក៏ធ្លាប់ធ្លាប់តមាត់តកក៏ធ្លាប់អីល្អមកទេធ្លាប់ទាំងអស់ហ្មងធ្លាប់ក៏ធ្លាប់ហ្នឹងហើយប៉ុន្តែសួរមើលតមាត់តកជាមួយលោកឪពុកអ្នកម្ដាយល្អទេអត់ល្អទេណាអត់ល្អទេហើយបើអត់ល្អមិនក៏តមាត់តកហ្នឹងហើយខ្ជិលណាខ្ជិលណាម៉ែឪប្រើអីបន្តិចហ្នឹងអូខ្ជិលណាអញ្ចឹងអត់ល្អទេណាហើយមួយទៀតកូនត្រូវច្បាស់លាស់ក្នុងចិត្តណាកូនអស់គ្នាគឺថាលោកឪពុកអ្នកម្ដាយរបស់យើងនេះជាអ្នកមានគុណក្រៃលែងណាគុណដែលសំខាន់គឺគុណដែលគាត់បានបង្កើតយើងមកស្រាប់តើនេះអស់នេះគុណដែលសំខាន់គឺគុណដែលគាត់បានបង្កើតយើងមកណែបើសិនណាបើអត់លោកឪពុកអ្នកម្ដាយទេសួរថាយើងបានមានរូបរាងកាយអីលើភពផែនដីនេះទេអត់ទេមានរូបរាងជាមនុស្សអីទៅទេអត់ទេអញ្ចឹងនរណាដែលបង្កើតយើងមកកូនអស់នេះគឺលោកឪពុកអ្នកម្ដាយហ្នឹងដែលជាអ្នកមានគុណដល់ក្រៃលែងហើយបន្ទាប់ពីគាត់បង្កើតយើងមកគាត់ក៏វត្តក៏វែងបោះចោលណាដាក់នៅវាលស្រែឬដាក់នៅឯណាតាមដងផ្លូវចោលទៅទេឬក៏គាត់ធ្វើម៉េចកូនអស់នេះគាត់គាត់ចិញ្ចឹមណាចិញ្ចឹមដោយបាយទឹកនំចំណីអ្វីអ្វីគ្រប់បែបយ៉ាងណាដើម្បីឲ្យយើងរស់រានមានជីវិតណាកូនទាំងអស់គ្នាអាយុ10ឆ្នាំអីជាងនេះសួរថាអស់អង្គប្រមាណកំប៉ុងឬแล้วបានដឹងទេអស់ប្រមាណកំប៉ុងអស់ប្រមាណក្រុងអីហ្នឹងមួយថ្ងៃប្រមាណពេលទៅណា2ពេលកម្រ3ពេល4ពេលច្រើនពេលណាហ្នឹងហើយហើយអង្គហ្នឹងយកមកពីណាមកធ្វើស្រែធ្វើស្រូវអីបានមកនឹងឯងផ្ទះសំបែងយើងនឹងឯងដល់ណាធ្វើស្រែធ្វើចំការឪពុកម្ដាយរបស់យើងណាហ្នឹងហើយឬថាគាត់មានលទ្ធភាពធនធានអីទៅណាទំនុកបំរុងអីក៏ត្រូវចំណាយធនធានថវិកាអីហ្នឹងហើយដើម្បីបានថវិកាធនធានអីមកហ្នឹងមិនមែនស្រួលណាកូនហ្នឹងហើយចិញ្ចឹមកូនមួយមួយនេះមិនស្រួលទេណាកូនកូនពេលខ្លះបានពិចារណានឹកឃើញអំពីការលះបង់របស់លោកឪពុកអ្នកម្ដាយទេអញ្ចឹងបានចេះតែថាมันបានយកចិត្តទុកដាក់មិនសូវផ្ដល់នៅសេចក្តីស្រឡាញ់ចំពោះគ្រួសារលោកឪពុកអ្នកម្ដាយណានៅបានពិចារណាអំពីការលះបង់របស់លោកឪពុកអ្នកម្ដាយរបស់យើងគឺថាកូននឹងជាកូនល្អណាជាកូនដែលស្ដាប់បង្គាប់កូនដែលខំប្រឹងប្រែងសិក្សារៀនសូត្រកូនអត់ខ្លាយទៅជាក្មេងទំនើងពេលលាអាវ៉ាសែអីទៅទេព្រោះអីព្រោះខ្លាចបាក់មុខបាក់មាត់ខូចកិត្តិយសណាសាងរឿងមិនល្អសម្រាប់គ្រួសារណាហ្នឹងគឺយើងអាចពិចារណាអញ្ចឹងអញ្ចឹងបានត្រូវការអប់រំត្រូវការទូមានកូនហ្នឹងគឺថាយល់ដឹងអំពីកតញ្ញូការដឹងគុណជាពិសេសលោកឪពុកអ្នកម្ដាយណាដែលគាត់បានចំណាយទ្រព្យធនធានពលីកម្មគ្រប់បែបប្រការដើម្បីកូនទាំងអស់គ្នាហ្នឹងដែលគុណហ្នឹងហើយឃើញថា កូនទាំងអស់គ្នានេះមើលទៅគឺថាសត្វសឹងតែគេថាទទួលបាននូវភាពកក់ក្ដៅណាពីលោកឪពុកអ្នកម្ដាយដែលគុណឃើញសម្លៀកបំពាក់ណាវ័យវ័យដែលកូនទាំងអស់គ្នាស្លៀកពាក់អីហ្នឹងកូនបានពិចារណាទេកូនណាសម្លៀកបំពាក់ខោអាវស្អីស្អីណាកតាបម៉ូតូកង់បានមកពីណាកូនបានមកពីណាបានមកពីលោកឪពុកអ្នកម្ដាយរបស់យើងហ្នឹងណាដែលគាត់ខំដើម្បីណាបានថវិកាទៅហើយបានជាវណាបានទិញជាកាបូបអីក្តីជាសម្លៀកបំពាក់អីក្តីជាកង់ជាម៉ូតូអីអីហ្នឹងឃើញទេយើងទាំងអស់គ្នាមានលទ្ធភាពសមត្ថភាពអីទៅរស់ចាត់ចែងទិញអីបានមកហើយនៅកូនអស់គ្នាចេះរស់លុយហើយនៅរាល់ថ្ងៃនេះបើចេះហូបគួរតែចេះរលុយណាហ្នឹងហើយចេះស្លៀកពាក់ហើយនៅហើយយកសម្លៀកពាក់បានមកពីណាបានពីពុកម៉ែយើងណាចេះជិះកង់ហើយនៅកង់បានមកពីណាពុកម្ដាយចេះចេះជិះម៉ូតូនៅម៉ូតូបានពីណាមកពុកម៉ែយើងពុកម្ដាយរបស់យើងណាហ្នឹងហើយឃើញទេកូនអស់គ្នាអត់ទាន់មានពីណាឆ្លើយថាអេរិគុណណាណាលាក់អំពាក់អ្វីអ្វីដែលខ្ញុំកណាមានហ្នឹងគឺថាជាធនធានរបស់ខ្លួនឯងបានថវិកាចាត់ចែងខ្លួនឯងដោយមិនទាន់មានឆ្លើយទេណាហ្នឹងហើយដោយច្រើនគឺថាយើងពឹងពោពឹងពាក់ទៅលើលោកឪពុកអ្នកម្ដាយរបស់យើងអញ្ចឹងគឺថាកូនទាំងអស់គ្នាណាត្រូវមានស្មារតីណាប្រឹងប្រែងសិក្សារៀនសូត្រដោយបណ្ដាំរបស់លោកឪពុកអ្នកម្ដាយគាត់ផ្ដាំតែម៉េចកូនស្ដាប់ស្ដាប់ណាស្ដាប់ពាក្យលោកឪពុកអ្នកម្ដាយគេថាពុកនិងម៉ែតែប៉ុណ្ណេះចេះតែចាស់ប្រាកដណាស់ច្បាស់ជាព្រាត់ខាត់មិនបានកូនត្រូវខំនាំវិជាមកដាក់ប្រានទៅកូនបានទីបំណឹងពឹងអាស្រ័យស្ដាប់តើនេះកូនអស់នេះណានេះជាសម្ដីរបស់លោកឪពុកអ្នកម្ដាយរបស់យើងគ្រប់រូបណាហ្នឹងហើយគាត់ចង់ប្រែផ្ដាំទៅលើយើងទាំងអស់គ្នាហ្នឹងគាត់គឺថាកាន់តែចាស់ជរាទៅហើយអញ្ចឹងគឺថាមានតែការសិក្សារៀនសូត្ររបស់កូនកូនទាំងអស់គ្នាទេដើម្បីទទួលបានចំណេះដឹងចំណេះវិជ្ជាហ្នឹងបានទៅជាទីពឹងណាពុកនិងម៉ែតែប៉ុណ្ណេះចេះតែចាស់ប្រាកដណាស់ច្បាស់ជាព្រាត់ខាត់មិនបានកូនត្រូវខំនាំវិជាមកដាក់ប្រានទៅកូនបានទីបំណឹងពឹងអាស្រ័យនឹងបានបានល្អណាមានចំណេះវិជ្ជាជាទីពឹងហើយដល់ពេលយើងទទួលកិច្ចការងារទៅថ្ងៃអនាគតទៅមានលទ្ធភាពទៅយើងអាចជួយតកូលក្រុមគ្រួសារលោកឪពុកអ្នកម្ដាយជាការដឹងគុណតបគុណទៅវិញហ្នឹងគឺល្អប្រសើរហ្នឹងហើយប៉ុន្តែកូនពេលខ្លះបែរទៅជាផ្លិចស្មារតីណាកូនយុវវ័យអីអីនេះនៅតូចតូចមិនតូចអីធំធំហើយអ្នកយុវវ័យប៉ុណ្ណឹងឈាមរាវណាហ្នឹងហើយឈាមរាវមានពីណាឈាមខាប់អីឈាមរាវហ្នឹងពាក្យខ្មែរយើងសំដៅដល់ពេលខ្លះកូនគឺនៅឆេវឆាវនៅចង់សបាយហឺហាហ្នឹងហើយចង់ភ្លើតភ្លើនហ្នឹងហើយចង់បង្អួតចង់បង្ហាញមិត្តភ័ក្តិអីអីចឹងទៅគឺថាអត់សូវជាស្ដាប់បង្កប់ពាក្យអប់រំទូមានពីលោកឪពុកអ្នកម្ដាយអីប្រមាណទៅទេពីណាខ្លះក្មេងទំនើងលើកដៃមានទេពីណាខ្លះកូនល្អលើកដៃអូអ្នកប្រៃតូចនេះយកតែល្អហ្មងណាហ្នឹងហើយយកតែល្អឆ្លាតតើដឹងថាលោកថតលោកអីចឹងអត់ហ៊ានអត់ហ៊ានថាកូនមិនល្អទេហ្នឹងហើយអញ្ចឹងគឺកូនទាំងអស់គ្នាត្រូវមានស្មារតីអញ្ចឹងណាប្រឹងប្រែងតបគុណដឹងគុណស្រឡាញ់លោកឪពុកអ្នកម្ដាយឥឡូវនេះគុណសួរទាំងអស់គ្នាស្រឡាញ់លោកឪពុកអ្នកម្ដាយហ៎កូនអស់គ្នាស្រឡាញ់លោកឪពុកអ្នកម្ដាយរបស់យើងបើស្រឡាញ់ត្រូវខំត្រូវខំរៀនត្រូវខំធ្វើជាកូនល្អកុំដើរដើរតែពេលដើរតែពេលយំចាំបាទហើយកូនដើរតែពេលថ្ងៃបានហើយថ្ងៃមកសាលារៀនដើរធ្វើការងារដល់ពេលយប់ដើរលេងអត់ល្អទេអឺកូនណាខ្លះចូលចិត្តដើរលេងយប់លើកដៃ កូនណាខ្លះចូលចិត្តមកសាលារៀនលើកដៃអឺកូនណាខ្លះចូលចិត្តស្រាវជ្រាវលើកដៃចូលកូនណាខ្លះអត់កិច្ចអត់ដែរកិច្ចសាលាទេលើកដៃអាកូនកិច្ចសាលាដាក់ដៃចុះកូនកិច្ចសាលាដាក់ដៃចុះលេងដាក់ដៃដែរដាក់ដៃបាទនេះដាក់កិច្ចសាលាហ្នឹងហើយល្អព្រោះល្អចឹងស្ដាប់ទៅយល់ទៅកូនអស់គ្នាត្រូវបណ្ដោះទឹកចិត្តណាស្រឡាញ់លោកឪពុកអ្នកម្ដាយឲ្យបានច្រើនព្រោះកាលណាតែយើងមានធម៌កតញ្ញូដឹងគុណលោកឪពុកអ្នកម្ដាយគឺថាយើងចម្រុងចម្រើនណាមានណាគាត់ភ្លឺស្វាងណាគាត់ល្អប្រសើរគឺថាជាក្មេងល្អណាជាកូនល្អអត់មានទៅប្រព្រឹត្តអំពើពាលាវាសែទេហើយកូនអស់គ្នារាល់ថ្ងៃដឹងអត់ថាទឹកចិត្តរបស់លោកឪពុកអ្នកម្ដាយគាត់បារម្ភគាត់ភ័យព្រួយមានដឹងហ៎កូនភ័យព្រួយរឿងអីណាខ្លាចកូនដើរលេងយប់ណាសេពគប់បាប្រមេតខ្លាចកូនទៅញៀនណាខ្លាចកូនទៅញៀនថ្នាំណាថ្នាំញៀនថ្នាំម៉ាថ្នាំកញ្ឆាយអីហ្នឹងខ្លាចកូនទៅផឹកណាផឹកស្រាសេពគប់មិត្តមិនល្អនាំដើរលេងហឺហាណាខ្លាចកូនទៅបង្ហោះមកបង្ហោះកង់មានទេកូនអូលើនេះមានសួយតែម្ដងលើនេះអឺមានបង្ហោះបង្ហោះកង់មានទេមានខ្លះអត់ខ្លះបង្ហោះម៉ូតូមានទេអឺណាហ្នឹងមានបើមានល្អទេកូនមានល្អទេបើមានអត់ល្អទេណាអត់ល្អទេអញ្ចឹងបើសិនណាបើជ្រុលជ្រោះជាធ្លាប់បង្ហោះហើយបង្ហើយ៉ាងណាសូមងាកក្រោយត្រឡប់មកវិញឈប់ធ្វើអំពើទាំងអស់ហ្នឹងណាកូនអត់ល្អភាសាប្រពៃទេហើយបើដួលអីទៅមិនទៅកូនបាក់ដៃបាក់ជើងហ្នឹងហើយមុខមាត់ស្អាតស្អាតណាឃើញកូនអស់គ្នាមុខមាត់អស់ស្អាតអវយវៈដៃជើងអីល្អហើយបើយើងគ្រោះថ្នាក់ចរាចរណ៍ឬថាហ្នឹងហើយគ្រោះថ្នាក់ដោយប្រការណាមួយដោយណាយានយន្តជាកង់ក្តីជាម៉ូតូក្តីអាស្រ័យនឹងការដែលយើងមិនបានប្រុងប្រយ័ត្នអីចឹងទៅណាណាបើកបរអីនឹងមិនបានយកចិត្តទុកដាក់អីហ្នឹងគឺអត់ល្អទេអាចគ្រោះថ្នាក់អីហើយអាត្មាចេះបារម្ភដែរនេះសាលាយើងសាលាយើងជាប់នឹងថ្នល់ណាកូនអស់គ្នាណាសាលាយើងជាប់នឹងថ្នល់ជាតិហើយម៉ូតូឡានអីលឿនលឿនណាអញ្ចឹងកូនមកសាលារៀនបើកបរអីត្រូវប្រយ័ត្នប្រយែងណាអស់គ្នាហ្នឹងហើយបើកលឿនលឿនទេឬមិនដែរអាពីណាខ្លះបើកកង់ត120ហ្នឹងហើយកុំអោយបើកលឿនលឿនពេកណាកូនណាល្មមល្មមហើយកង់ក៏ល្មមល្មមអីដែរហ្នឹងហើយហើយបើបាត់អីចូលអីយើងមើលអីមើលឆ្វេងមើលស្ដាំណាហ្នឹងហើយអត់ចេះតែបាត់តពីតពីអីបាត់ត្រូវបាត់បាត់ភ្លាមអីអត់ទេណាហ្នឹងហើយគ្រោះថ្នាក់អាគ្រោះថ្នាក់ឡានលឿនអីចឹងទៅចឹងត្រូវការពារណាការពារអាយុជីវិតហើយត្រូវប្រុងប្រយ័ត្នអត់មានអីហួសពីការប្រុងប្រយ័ត្នមានស្មារតីទៅទៅទេណាកូនអស់គ្នាបើអត់ប្រុងប្រយ័ត្នអត់មានស្មារតីគឺអាចរងគ្រោះខ្លួនឯងហ្នឹងហើយចឹងគឺថាកូនត្រូវណាយកចិត្តទុកដាក់រក្សាណាជីវិតខ្លួនឯងហើយជាពិសេសគឺថាប្រើប្រាស់ពេលវេលាឲ្យមានប្រយោជន៍ណាហ្នឹងហើយបន្ទាប់ពីសាលារៀនទៅទៅដល់ផ្ទះសម្បែងធ្វើអីកូនអស់គ្នាណាត្រូវធ្វើកិច្ចការងារសាលាណាត្រូវធ្វើលំហាត់អីចឹងទៅឬថាជួយការងារផ្ទះសម្បែងណាលោកឪពុកអ្នកម្ដាយរបស់យើងការងារមិនខ្វះទេណាការងារផ្ទះសម្បែងហ៎បោះជូតអីចឹងទៅដាំស្លហ្នឹងហើយចេះដាំស្លអីទេកូនចេះអស់ហើយណាធំធំអីហ្នឹងហើយហ្នឹងហើយចេះដាំស្លកុំប្រើលោកឪពុកអ្នកម្ដាយរបស់យើងណាហ្នឹងហើយគឺថា ត្រូវអាចជួយការងារតូចធំអីអាចជួយគាត់បានជួយហ្នឹងហើយពួកយើងអាចទៅថាហ្នឹងហើយធ្វើកិច្ចការងារបានហើយខំប៉ុណ្្នឹងអីហ្នឹងគឺជួយសម្រាលទុក្ខធរៈលោកឪពុកអ្នកម្ដាយរបស់យើងហ្នឹងគឺយើងបង្ហាញនៅសេចក្តីស្រឡាញ់ដឹងគុណណាដឹងគុណចំពោះលោកឪពុកអ្នកម្ដាយរបស់យើងហ្នឹងទៅទៅជាកូនល្អហ្នឹងហើយហ្នឹងចំណុចទី1ហើយចំណុចទី2កូនអស់គ្នាត្រូវស្រឡាញ់ស្រឡាញ់អីកូនត្រូវស្រឡាញ់សាលារៀនណាហើយបើយើងស្អប់សាលាហើយរៀនអត់ចេះទេណាកូនណាស្រឡាញ់សាលាទេរាល់ថ្ងៃណាបើស្រឡាញ់ធ្វើម៉េចមករៀនឲ្យទៀងទៀងទាត់កុំឲ្យកិច្ចសាហ្នឹងហើយពេលចូលក្នុងថ្នាក់កាលណាស្ដាប់ស្ដាប់លោកគ្រូអ្នកគ្រូអត់មានរអ៊ូមាត់ចូលចាចអីទៅទេណាហ្នឹងហើយហើយមានមាត់អីគ្នាគ្នាជជែកអីដេញដោលគ្នាលោឡាក្នុងថ្នាក់អីកូនកូនខ្លះមានបង្កទៅជាក្រុមបងតូចបងធំអីមានទេមានអត់អត់នឹងល្អណាដល់ល្អហ្នឹងគឺថាកូនត្រូវមានស្មារតីអញ្ចឹងណាដឹងតួនាទីខ្លួនឯងថាយើងជាសិស្សណាជាសិស្សសាលាមានកិច្ចការងារដ៏សំខាន់គឺសិក្សារៀនសូត្រប្រឹងក្រេបជញ្ជក់យកនៅចំណេះវិជ្ជាណាពីលោកគ្រូអ្នកគ្រូមានអរិយាប័ត្រល្អណាសភាពរៀបសារទន់ភ្លន់មិនចងេងចងាងក្នុងថ្នាក់រៀនអីគឺថាមានមិត្តភ័ក្តិណាគឺថារាប់អានគ្នាស្រឡាញ់គ្នាអញ្ចឹងណាកូនអរគ្នាស្ដាប់ទាន់ទេណាស្រឡាញ់រាប់អានគ្នាកុំប៊ូលូគ្នាតែគេប៊ូលូណាប៊ូលូប៊ូលីអីហ្នឹងណាហ្នឹងហើយកុំបន្តោសបង្អាប់គ្នាណាព្រោះយើងទាំងអស់គ្នាជាណាកូនកសិករអីតែទាំងអស់តែគ្នានឹងដោយច្រើនណាព្រោះស្ថានភាពគ្រួសារពេលខ្លះទៅក៏មិនដូចគ្នាទេណាណាជួនកាលទៅកូនខ្លះទៅក៏រៀងប្រសើរគ្រាន់បើកូនខ្លះអីទៅក៏មិនសូវល្អពពីអញ្ចឹងគឺថាយើងត្រូវស្រឡាញ់គ្នារាប់អានគ្នាឲ្យតម្លៃគ្នាណាកុំប្រកាន់ឆ្មើងឆ្មៃអីទៅអត់ល្អពពីអីទៅទេណាហ្នឹងហើយហើយពាក្យសម្ដីយើងប្រស្រ័យតាក់ទងគ្នាទៅក៏ដោយការឲ្យតម្លៃគ្នាមិននិយាយពាក្យត្រកោះបោះបោកនិយាយពាក្យវាយស្មើណាឯងអញហងអីមានប្រើពាក្យខ្វះសុជីវធម៌ច្រើនទេកូនអស់គ្នាក្នុងថ្នាក់រៀនអីហ្នឹងណាមានហៅគ្នាហែងហងអញអីមានទេណាបើមានគួរតលះបងចោលណាកូនអត់ល្អប្រពៃភាសាអីទៅទេនឹងអរិយាប័ត្រក្នុងសាលារៀនហ្នឹងគឺត្រូវតែជាបុគ្គលដែលមើលទៅសភាពរៀបសារទន់ភ្លន់ណាកូនណាព្រោះក្នុងសាលាគឺថាជាកន្លែងដែលអប់រំកាយអប់រំវាចាអប់រំចិត្តយើងមិនមែនទៅជាក្មេងចលើសបើចរិតរឹកពីអត់បានចងេងចងាងអត់ស្គាល់ចាស់អត់ស្គាល់ទុំអីទៅទេហើយអរិយាប័ត្ររបស់យើងក៏មិនមែនថាត្រឹមតែនៅក្នុងសាលាថ្នាក់រៀនអីប៉ុណ្ណឹងឯណាកូនអស់គ្នាគឺថានៅផ្ទះសម្បែងក៏យើងត្រូវគោរពលោកឪពុកអ្នកម្ដាយដោយសភាពរៀបសារណានៅក្នុងស្រុកក្នុងភូមិក៏យើងមានអរិយាប័ត្រល្អនឹងគឺថាคล้ายទៅជាកូនល្អសិស្សល្អហើយណាគឺសំខាន់មែនទែនអរិយាប័ត្រចរិតរឹកពីរបស់យើងនឹងគឺបញ្ជាក់អំពីណាអំពីអីកូនអស់គ្នាអំពីការដែលបានទទួលការអប់រំណាហ្នឹងហើយទទួលបានចំណេះដឹងមានការអប់រំទូមានពីអាណាព្យាបាលពីលោកគ្រូអ្នកគ្រូអីអីហ្នឹងគឺថាជាកូនល្អហើយហើយបើសិនណាបើកូនមើលទៅចងេងចងាងសម្ដីសម្ដើមមិនស្គាល់ចាស់មិនស្គាល់ទុំអានឹងហៅថាក្មេងខ្វះការអប់រំណាខ្វះការអប់រំគឺអត់ល្អទេណាកូនអស់គ្នាណាត្រូវតែជាកូនល្អដោយមានអរិយាប័ត្រសភាពរៀបសារចរិតរឹកពីល្អប្រពៃណាណាកាយវិចាចិត្តអីហ្នឹងគឺថាយើងមិនចេះតែពោលពាក្យអីដែលប៉ះពាទៅលើអ្នកដតីអីទៅទេប៉ុន្តែយើងរាល់ថ្ងៃពេលខ្លះគឺសម្ដីសម្ដៅហ្នឹងគឺអត់ស្គាល់ចាស់អត់ស្គាល់ទុំអីប្រមាណទេណាណាក្មេងៗឥឡូវនេះគឺដូចជាមិនសូវគិតគូរខ្វល់ខ្វាយអំពីសុជីវធម៌ណាគុណធម៌អីប្រមាណទេអញ្ចឹងបានប្រសង់តែងតែអប់រំលោកគ្រូអ្នកគ្រូអីតែងតែផ្ដល់អវាទទូមានអីអញ្ចឹងណាព្រោះសម្ដីរបស់យើងនោះគឺសំខាន់ណាកូនអរគ្នានៅវាចារបស់យើងដែលយើងពោស្ដីចេញទៅហ្នឹងគឺថាបញ្ជាក់អំពីកម្រិតវប្បធម៌របស់យើងណាបញ្ជាក់អំពីការអប់រំរបស់យើងបើសិនណាបើយើងហាស្ដីអីទៅគឺថាវាយស្មើ អីនឹងរហូតដល់កូនខ្លះអត់យល់អំពីតម្លៃវប្បធម៌ខ្មែរយើងទេជួបគ្នាទៅ hi bro អីចឹងណាមានទេមានតែ hi bro អីគេ hi bro ណា hi sis អត់ល្អទេណាណាហើយពេលជួបគ្នាធ្វើម៉េចកូនអស់គ្នាពេលជួបគ្នាណាពេលជួបគ្នាពេលជួបលោកគ្រូអ្នកគ្រូវាចារបស់យើងពោលថាម៉េចទៅជំរាបសួរណាជំរាបសួរលោកគ្រូអ្នកគ្រូឯងចឹងទៅហ្នឹងហើយចុះបើសួរស្ដីបានទេកូនអស់គ្នាសួរស្ដីយើងនិយាយលក្ខណៈសាមញ្ញណាជាមួយមិត្តភ័ក្តិយើងអីអីហ្នឹងប៉ុន្តែជាមួយនឹងលោកគ្រូអ្នកគ្រូចាស់ទុំចាស់ព្រឹទ្ធាចារ្យយើងនិយាយតែម៉េចទៅគឺនិយាយថាជំរាបសួរណាជំរាបសួរហ្នឹងហើយជាពាក្យគួរសមជាពាក្យមានសុជីវធម៌ហើយជាមួយនឹងគ្នាយើងក៏ដូចគ្នាដែរកុំទម្លាប់ប្រើពាក្យសម្ដីក្រោតក្រៀតជេរស្ដីគ្នាអីចឹងទៅអត់ល្អប្រពៃទៅទេណាកុំឲ្យទម្លាប់មាត់ណាកូនពេលខ្លះគឺថាទម្លាប់មាត់អីនិយាយពាក្យចម្រោះកម្រើយតកោះបោះបោកដាក់គ្នាអីហ្នឹងគឺអត់ល្អប្រពៃអីទៅទេណាគឺថាក៏បីមានសម្ដីវាចាតន់ភ្លន់សភាពរៀបសារណាដោយថាអ្នកដតីគេស្ដាប់ទៅចូលទៅជាអ្នកដតីស្ដាប់ទៅយ៉ាងពិរោះគេចង់ណារាប់អានគេចង់សន្ទនាអីជាមួយណាហ្នឹងបានល្អប្រពៃហើយមួយទៀតតកតងនឹងអេយ៉ាប័តរបស់យើងនៅក្នុងសាលាដែលគុណសង្កេតឃើញកូនកូនខ្លះគឺរពឹសខុសរឿងណារពឹសខុសរឿងដោយថាអង្គុយក្នុងតុអីចឹងទៅណាក្នុងបន្ទប់អីអង្គុយហើយដៃនឹងអត់ស្ងៀមទេដៃមានបិចមានអីនឹងចេះទៅគូសវាអាតុកហ្នឹងណាប្រឡាក់អីទៅសរសេរមានទេកូនណាសរសេរលើតុកអាតុកយើងអង្គុយរាល់ពេលហ្នឹងណាមានសរសេរលើហ្នឹងលេងទេកូនហ្នឹងហើយពលិគុណចូលទៅតាមថ្នាក់រៀនអីពេលខ្លះឃើញសរសេរទៅពីទៅពីសរសេរពេលខ្លះ I love you អីណាចាសរសេរទៅពេលខ្លះគូសបេះដូងលេងអីក្នុងអាតុករៀនហ្នឹងណាហើយគូចឹងល្អទេកូនអត់អត់ល្អទេណាអញ្ចឹងមិនក៏គូយោខ្លះឃើញគូហើយតាមវិចាំងតាមអីហ្នឹងអត់ល្អប្រពៃទៅទេណាយើងត្រូវមានអនាម័យណារៀនធ្វើម៉េចឲ្យស្អាតក្នុងថ្នាក់របស់យើងអីហ្នឹងហើយបន្ទប់ទឹកអីក៏ដូចគ្នាបន្ទប់ទឹកអីចូលទៅមានដោះមានលាងអីកូនអត់នេះចេះដោះចេះលាងចេះសម្អាតអីអីអញ្ចឹងណាណាហើយមែនទែនទៅណាកូនអារបៀបរៀបរយអេរិយាបថល្អត្រឹមតែចេះចូលបន្ទប់ទឹកអីឲ្យបានសមរម្យហ្នឹងគឺល្អហើយកូនល្អមែនទែនណាអ្នកខ្លះអត់ចេះទេអត់ចេះអត់ចេះទាំងបន្ទោបង់អីស្មាតោហ្នឹងហើយហើយពេលខ្លះអីមិនជិលទាំងចាក់ទឹកទៅទៀតមានពីណាខ្ជិលចាក់ទឹកហីខ្ជិលចាក់ទឹកអីទៅទៀតហ្នឹងអត់ល្អទេណាចាក់ទឹកឲ្យឲ្យឲ្យស្រួលហើយមានប្រឡាក់មានអីចេះសម្អាតអីទៅហ្នឹងហើយបើប្រុសប្រុសអីដាក់ឲ្យត្រូវចូលបាញ់ទៅពីទៅពីនៅប្រុសយើងពេលខ្លះយ៉ាប់មកហ្នឹងហើយអត់កើតទេណាគឺថាត្រូវចេះរក្សាអនាម័យអីឲ្យល្អហ្នឹងហើយបន្ទប់ទឹកពិសេសសំខាន់ណាស់ណាដោយផ្ទះសំបែងបើយើងចូលទៅដល់ផ្ទះឃើញចក្រានបាយហ្នឹងក៏ល្អបន្ទប់ទឹកហ្នឹងក៏ស្អាតគេគេគេនឹកឃើញតែម៉េចអូគឺថាអ្នកផ្ទះហ្នឹងចេះអនាម័យល្អណាណាមានការអប់រំខ្ពស់អីចឹងទៅមានរបៀបរៀបរយណាសំខាន់ចឹងណាកូនអរគ្នាកិច្ចការងារតិចតួចអីក្នុងជីវិតរបស់យើងប៉ុន្តែយើងធ្វើទៅដោយគេថាមានរបៀបរៀបរយណានឹងគឺសបញ្ជាក់អំពីការយកចិត្តទុកដាក់ហើយទៅអនាគតទៀតក៏ដូចគ្នាដែរកូនបើកូនមិនមែនរស់នៅតែក្នុងវ័យប៉ុណ្ណឹងឯណាណាទីទៀតធំទៅមានកិច្ចការងារធ្វើការអីចឹងទៅគឺថាត្រូវតែមានអិរិយាបថក្នុងកន្លែងការងារនឹងតំណាក់តំណងអីល្អហ្នឹងហើយហើយអនាម័យបរិស្ថានចេះសម្របសម្រួលជាមួយនឹងអ្នកដទៃជិតខាងនឹងសិតតែជាការងារល្អដែលកូនត្រូវថាហ្វឹកហាត់លត់ដំពីពេលឥឡូវនឹងតទៅណាកូនហើយបើសិនមើលអត់ហ្វឹកហាត់លត់ដំហ្នឹងហើយព្រឹត្តព្រានអីទៅទេគឺទម្លាប់មិនល្អគេហៅថាទម្លាប់អាក្រក់ណាកូនណានៅផ្ទះសម្បែងក៏យើងរៀនទម្លាប់ល្អមកសាលាក៏កាន់តែទម្លាប់ល្អពេលលឺម៉ោងចូលរៀនក៏យើងរៀនទៅពេលចេញក៏ចេញទៅចេញពីសាលាអត់មានគិតទៅជួបជុំគ្នាដើរហើហ៊ឺហាទៅណាតណីអីទៅទេណាមានកូនណាខ្លះដែលចង់ទៅឲ្យគ្រូម៉ោងលីបមានទេណា កូនខ្លះអត់ចង់ឲ្យគ្រូបរៀនរហូតទេណាចង់តែឲ្យគ្រូនឹងលិបម៉ោងអាលអីអាលដើរលេងអីចឹងទៅអត់ល្អប្រពៃណាកូនហ្នឹងហើយឲ្យស្រឡាញ់សាលារៀនណាស្រឡាញ់ការសិក្សាស្រឡាញ់សភៅហ្នឹងហើយហើយស្រឡាញ់សភៅជាងទូរស័ព្ទឬក៏ស្រឡាញ់ទូរស័ព្ទជាងសភៅអស់នេះណាត្រូវស្រឡាញ់សភៅឲ្យជាងទូរស័ព្ទហ្នឹងហើយកុំឲ្យមួយថ្ងៃមួយថ្ងៃទូរស័ព្ទតែនៅក្នុងដៃរហូតណាមើលតែទូរស័ព្ទ TikTok Facebook ហើយអត់ខំមើលមេរៀនអីទៅទេអូអត់ល្អទេណាកូនអស់គ្នាមានទូរស័ព្ទក្នុងដៃមានទូរស័ព្ទអស់គ្នាទេកូនណាហើយមានមើលពេលណាណាណាពេលដែលត្រូវការមើលណាពេលយប់ក្តីពេលណាពេលណីអីសំគួរណាហ្នឹងហើយមើលមើលអីកូនអស់គ្នាណាមើលមេរៀនស្រាវជ្រាវតាម Google អីចឹងទៅហ្នឹងហើយកុំឲ្យប្រើ TikTok អីទៅពីទៅពីណាប្រើបណ្ដាញសង្គមអីពីណាពីណីអត់ដឹងក្រមសិលធម៌អីចឹងទៅគិតតែរឿងសបាយប្រងួតបង្ហាញអីកូនណាមាន account Face TikTok អីខ្លះកូនមានទេមាន Facebook ទេកូនណារំដាក់ TikTok ខ្លះហ្នឹងហើយខ្ញុំចេះតែបង្ហាញអេរិយាប័ត្រមិនល្អណាកូនណាហ្នឹងហើយកូនខ្លះគឺតែគិតតែរឿងរំដាក់ TikTok ដែលមានធ្វើអីសោះហើយហ្នឹងហើយចេះតែបង្ហាញអេរិយាប័ត្រមិនល្អនិងមិនប្រសើរទៅទេណាកូនគឺថាត្រូវរក្សាភាពថ្លៃថ្នូរណាជាសិស្សល្អជាកូនល្អមានការអប់រំហ្នឹងគឺប្រសើរណាស់កូនអស់គ្នានេះចំណុចទី2ដែលកូនចង់ឲ្យកូនអស់គ្នាស្រឡាញ់សាលារៀនស្រឡាញ់ការសិក្សាស្រឡាញ់លោកគ្រូអ្នកគ្រូស្រឡាញ់បរិស្ថាននៅក្នុងបរិវេណសាលារបស់យើងនេះណាជួយកិច្ចការងារសាលាបោះច្រាស់អីចឹងទៅគឺថាការងារខ្លះដែលណាដឹកនាំសាលាត្រូវពឹងពោកូនកូនគឺថាកូនរបស់គ្នាក៏ត្រូវមានស្មារតីចាត់ទុកដូចជាផ្ទះរបស់ខ្លួនឯងណាហ្នឹងហើយនៅផ្ទះរបស់យើងក៏ជាផ្ទះហើយសាលាក៏ជាផ្ទះរបស់យើងដែរហើយជាកន្លែងដែលផ្ដល់ចំណេះដឹងអញ្ចឹងថាកូនប្រុសស្រីត្រូវស្រឡាញ់ចាត់ទុកថាជាទីកន្លែងរបស់យើងអញ្ចឹងណាអញ្ចឹងគឺថាយើងអត់មានធ្វើអីដែលបង្កប់បីនាំមកនៅភាពអាម៉ាស់អីសម្រាប់សាលាទេបើកូនខ្លះបែរទៅជាធ្វើរឿងបង្កប់បីអីអញ្ចឹងទៅគេសួរថាកូនសិស្សមកពីណាអូកូនសិស្សមកពីសាលាព្រៃតូចអូហ្នឹងគឺថាអាប់មុខអាប់មាត់ដល់សាលារបស់យើងហើយអត់ជួយរក្សាមុខមាត់សាលាយើងទេណានឹងអត់ប្រសើរសោះឡើយកូនអស់គ្នាស្ដាប់តន់ទេណាទី1ត្រូវស្រឡាញ់អីមិញទី1ត្រូវស្រឡាញ់ត្រូវស្រឡាញ់សាលារៀនទី3ស្រឡាញ់អីស្រឡាញ់សាសនារបស់យើងណាសាសនារបស់យើងសាសនារដ្ឋហ្នឹងគឺអីកូនពុទ្ធសាសនាប៉ុន្តែក៏មិនថាតែពុទ្ធសាសនាទាំងអស់ទេក៏មានសាសនាដទៃអីផ្សេងទៀតនោះទៅតាមជំនឿសេរីភាពអីក៏ទៅតាមនឹងណាប៉ុន្តែក្នុងនាមជាយើងពុទ្ធបរិស័ទហ្នឹងគឺថាត្រូវប្រកាន់ភ្ជាប់នៅសេចក្តីល្អគុណធម៌ណាគឺស្រឡាញ់សាសនាពុទ្ធសាសនាគឺថាឲ្យមានសិលឲ្យមានចិត្តល្អណាវាចាល្អកាយល្អអប់រំមនុស្សម្នាណាឲ្យស្គាល់បុណ្យស្គាល់បាបស្គាល់គុណស្គាល់ទោសអញ្ចឹងបើសិនណាបើកូនអស់គ្នាមានស្មារតីមិនប្រព្រឹត្តអំពើអាក្រក់សៅមងអីទាំងអស់ហ្នឹងគឺថាកូនបានជាបរិស័ទល្អណាជាពុទ្ធសាសនិកល្អពុទ្ធសាសនិកល្អបរិស័ទល្អគឺត្រូវមានសិលណាកូនអស់គ្នាណាត្រូវមានសេចក្តីល្អគេហៅថាមានសិល5អស់គ្នាមានសិល5ហើយនៅកអស់គ្នាសិល5ទី1គឺមិនបៀតបៀនអាយុជីវិតអ្នកដទៃណាមិនប្រើអំពើហិង្សាមានប្រើអំពើហិង្សាទេណាបើប្រើអំពើហិង្សាឆ្លោះទាស់តែងគ្នាអានឹងដាច់សិលទី1ហើយនឹងអត់សមជាបរិស័ទល្អទេណាណាជាអ្នកគោរពស្រឡាញ់សាសនាល្អទេអញ្ចឹងគឺថាទី1មិនបៀតបៀនអាយុជីវិតអ្នកដទៃមិនប្រើអំពើហិង្សាឆ្លោះទាស់តែងគ្នាហ្នឹងទី1ទី2មិនលួចឆក់ប្លន់ទ្រព្យសម្បត្តិអ្នកដទៃមានលួចមានឆក់មានប្លន់គេទេកូនអស់នេះណាអត់ទេហ្នឹងល្អណាស់មានសិលទី2ហើយសិលទី3គេហៅថាមិនប្រព្រឹត្តអនាចារណាមានស្នេហាខុសរបៀបខុសប្រពៃណីមានទេកូនណាណាអត់មានល្អប្រពៃណាហើយនេះនៅក្មេងវ័យអីទាំងអស់គ្នាអញ្ចឹងគឺថាត្រូវស្រឡាញ់ការសិក្សាកុំឲ្យមានស្នេហាទៅពីទៅពីណាកូនដែលពាក្យខ្មែរថា ថាម៉េចស្រឡាញ់ស្រីស្រឡាញ់ស្រីខ្លីណាស្រឡាញ់ស្រីខ្លីវិជានឹងប្រុសប្រុសយើងកុំអាលតន់គិតគូអីទៅពី